ឥឡូវមែនទេអឺជឿរមេផ្ទះអញតិចមកគឺមកពីព្រឹកល្ងាចទៅវិញអានាខ្ញុំមិនចូលចិត្តឲ្យនរណាមកនៅជាមួយទេអើគឺត្រូវតែចេះធ្វើច្រើនយ៉ាងណាអើបោកខោអាវដោយដៃមិនមែនគ្រឿងម៉ាស៊ីនទេអើអើជឿរមអញតិចទៅពេលនេះខ្ញុំត្រូវទៅហើយអូខេជួបគ្នានៅការិយាល័យអូខេបាយសួស្តីតើឯងឈ្មោះអីដែរជីងជីងឆាប់ស៊ីទៅណាម៉ៃណែអត់ទេទំនេរទេមានការអីខ្ញុំបម្រើទេបងគឺមកជួយមើលក្រុមហ៊ុនរបស់ខ្ញុំបន្តិចណាអារឿងនោះគឺកញ្ចឹងហើយអាខ្ញុំរីករាយនឹងជួយបងចនិចណាអអញ្ចឹងទៅណាចាំខ្ញុំទៅសួរអ្នកចាត់ការសិនថាតើខ្ញុំមានអីទេបើគ្មានទេគឺបានអូខេ Thank you Then I'll get in touch with your manager All right Okay byeអឡូអេស្រីស្អាតអូហូសម្ដីផ្អែមបែបនេះប្រកាសជាមានរឿងអីហើយហើយយ៉ាដឹងរឿងខ្ញុំច្បាស់ណាស់ណាពីអតីតទៀតខ្ញុំបានក្រុមហ៊ុនហើយអញ្ជើញនាងជាភ្ញៀវកិត្តិយសតើទៅក្នុងនាមជាស្អីដែរទេគឺក្នុងនាមជាស្រីស្អាតឬមួយក៏ជាស្រីស្អាតហើយពូកែ over អ្នកល្បីគេហៅថា sensible มันអាចទេអូខេគឺនៅក្នុងនាមជាមនុស្សចិត្តស្និទ្ធរបស់បងបាច់ចឹងបងស្ដាប់ឲ្យច្បាស់ទៅល្ងាចនេះទៅញ៉ាំបាយជាមួយគ្នាក្នុងនាមកូនចៅមិត្តស្និទ្ធស្នាលណា All right that sounds good I'm not sure about what time 9 p.m. ចាប់បានខ្ញុំនឹងមានពេលរៀបចំការងារឲ្យហើយបាច់ចឹងជួបគ្នានៅហាងចុះណាចាំខ្ញុំផ្ញើមីសេកទៅឲ្យ Bye
បាយបាយជំរាបសួរតើពេលនេះបងកាយគាត់ចេញមកពីការិយាល័យហើយណែអើគឺលោកកាយកំពុងតែប្រជុំពេលនេះមិនទាន់ចាប់ទេអញ្ចឹងឯងអើបើអញ្ចឹងពេលដែលគាត់ចេញមកវិញហើយជួយប្រាប់ឲ្យគាត់ទេមកខ្ញុំផងណាខ្ញុំរងចាំចាក់បានអ្នកនាងអូនណាបងសុំណែបងសុំយកអាមួយនេះណាគឺយក3ឈុតខ្ចប់យកទៅផ្ទះណែបាទបាទអរគុណណែអឡូអេយ៉ាំអីទៅហើយញ៉ាំបាយហើយនៅនៅទេព្រោះខ្ញុំមិនទាន់ចង់ញ៉ាំកុំអីញ៉ាំទៅប្រយ័ត្នមុខមាត់មិនស្អាតណាតែទៅញ៉ាំបាយទៅអត់ទេមានតែម៉ាយទៅល្អហើយអើពេលនេះខ្ញុំកំពុងទៅទំនេរអាហើយចៃដន្យមានរឿងចង់និយាយជាមួយផងសំខាន់ខ្លាំងណាពិតមែនទេបើអញ្ចឹងថ្ងៃស្អែកក៏បានដែរណាគឺប្រហែលជាម៉ោង8ល្ងាចនៅកន្លែងណាឆាប់ប្រាប់ព្រះមកអូខេលោកណាបើអញ្ចឹងចាំខ្ញុំទេទៅណាអូខេបាយអស់ប្រហែលទេសួស្តីមន្ត្រាចាស់សួស្តីពេលនេះនៅមិនទាន់រួចទេអ្ហាមិនអីទេខ្ញុំដឹងថានៅជាប់ប្រជុំទើបឈៀងយកមកទីនេះហើយក៏យកអាហារមកផ្ញើផងដែរជួយចែកឲ្យអ្នករាល់គ្នាផងណាហើយមួយនេះគឺជារបស់បង្កាយណាអ្ហាអ្នកនាងគួរឲ្យស្រឡាញ់ណាពេលនេះខ្ញុំកំពុងតែឃ្លានស្រាប់ផងអូខេណាចាស់ខ្ញុំជួយចែកឲ្យចាស់បានបាញ់ចាស់ខ្ញុំត្រឡប់ទៅវិញសិនហើយខ្លាចលោកលោកកាយក៏រកខ្ញុំចាស់ទៅហើយចាមែនបង្កាយសុំទោសផងណាមិនអាចចោលការប្រជុំបានមិនអីទេខ្ញុំយល់ព្រោះថានៅសល់តែពីអាទិត្យទៀតទេត្រូវបាក់ហើយឡើងចេះចោះខ្ញុំសុំញ៉ាំបាយល្ងាច2ដងសម្រាប់ការភ្លេចការណាត់របស់បងណាបាទអញ្ចឹងសន្យាសិនមកថាមិនភ្លេចការណាត់ទេចា៎អូខេបាទអញ្ចឹងខ្ញុំទៅសិនហើយណាបាយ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 ល្អដល់ហើយមានរបស់ឲ្យញ៉ាំទៀតផងខ្ញុំត្រូវតប៉ៅអ្នកទាំងអស់គ្នាម្ដងទៀតអញ្ចឹងហើយដើម្បីអរគុណក្នុងការការងារនេះសង្សាររបស់លោកកាយគឺជាមនុស្សប៉កែហើយអស់ចាខ្លាំងណាស់អូបងស្រីរបស់ខ្ញុំទេមិនមែនសង្សារទេThank you.
ក្រោកឡើងក្រោកឡើងក្រោកឡើងអើយនេះអូយអូយតានាងធ្វើឈួតយកស្អីទៅនេះនៅសុកសុកក៏ងើបមកបែបនេះហើយចុះលោកមកស្រែកដាក់តិចខ្ញុំធ្វើស្អីទៅហានេះហើយជាហើយមែននេះពិតជាខូចមែនគឺដូចជាអ្នកបោកប្រាស់អញ្ចឹងមនុស្សឈឺឯណាបោសសម្អាតផ្ទះស្អាតបែបនេះហាយកកម្លាំងមកពីណាហើយអាវបដូរទៀតហាមុខក៏លាបធ្វើអីពេលតែគេងឈឺនោះហាគឺលោកមកលខោច្រើនពេកហើយដល់ថាខ្ញុំនេះតែមុខដូចឈឺនោះមកខ្ញុំទៀតណាឆាប់ចេញពីផ្ទះខ្ញុំភ្លាមទៅចេញទៅខ្ញុំសុំពេលបន្តិចចុះណា15នាទីហើយយល់ព្រមនឹងខ្ញុំសិនទៅហើយមើលចុះនេះភ្លៀងកំពុងតែធ្លាក់តើខ្ញុំនេះទៅនៅយ៉ាងម៉េចកើតទៅបាទអញ្ចឹងនិយាយស្អីទៀតហាការងារផ្ទះគ្រប់យ៉ាងបោកខោអាវដោយដៃនាងចម្ពាក់ខ្ញុំ3សែននៅក្នុងមួយខែគឺ35,000 ហ៎មិនច្រើនពេកទេនាងច្រើនស្អីនេះមិនថ្លៃទេខ្ញុំអាចលះអត់កំបាំងគ្រប់យ៉ាងបានមើលទៅទឹកមុខរបស់លោកហ่ะដូចជាមិនសូវល្អសោះហើយចូលថ្លៃទឹកថ្លៃភ្លើងថ្លៃញ៉ាំរបស់នាងណាមិនរួមជាមួយទេប្រាប់ឲ្យដឹងទៅណាខ្ញុំមិនព្រមចិញ្ចឹមនាងទៅទៀតទេពីព្រោះថាមើលទៅនាងដូចជាចិញ្ចក់អញ្ចឹងទៀបហើយជើងខ្លីបែបនេះនេះអ្នកដែលមានក្តីសុខមិនដែលកាត់ទុកទេហ៎ហ៎កុំផ្ដេសផ្ដាស់ណាខ្ញុំមិនដឹងទេអញ្ចឹងចុះណាថ្លៃញ៉ាំថ្លៃទឹកថ្លៃជួលភ្លើងគ្រប់យ៉ាងនេះណា5,000នាងត្រូវទៅឲ្យខ្ញុំហ៎5,0002ខែអូខេអូខេជួលព្រមក៏បានអូខេបាញ់ចឹងមកធ្វើកិច្ចសន្យាទៅតើសន្យាស្អីទៀតហើយអេខ្ញុំជាមនុស្សស្រីណាលោកខ្ញុំត្រូវតែមានការប្រកាសខ្លួនថាលោកមិនគ្មានអីតាក់ទងជាមួយខ្ញុំទេហើយលុយទាំងអស់នេះក៏ត្រូវតែសរសេរជាអក្សរផងដែរអូខេអូខេអូខេបានខ្ញុំពេញចិត្តណាស់រឿងបែបនេះប៉ុន្តែខ្ញុំសុំអ្វីម្យ៉ាងគឺគ្មានអ្វីខូចខាតជាមួយនឹងនាងទេពីព្រោះថារូបរាងបែបនេះមិនមែនជាស្ទាយរបស់ខ្ញុំបន្តិចទេជូតអត់ពីរដងជូតរបស់ពីរដងឲ្យជូតសឡុងក៏ពីរដងដែរយល់ទេហើយដេញពីងពីងទាំងអស់ចេញអស់ទៅកុំឲ្យនៅសល់មួយហើយចំណែកកញ្ចក់ទាំងនេះណាគឺថាយកជូតឲ្យស្អាតជូតឲ្យស្អាតអ្វីអ្វីកុំឲ្យឆ្កូតឲ្យសោះហើយពេលដែលបោកខោអាវណាបោកដៃកុំចំណាយពេលវេលាអត់ប្រយោជន៍ចំណាយពេលព្រឹកណាខ្ញុំនឹងញ៉ាំអាហារដែលលាយជាមួយនឹងផ្លែឈើហើយភ្លេចខ្លួននោះគឺស្អីទៅនេះមិនដឹងពីអ្វីដែលខ្ញុំនិយាយទេខ្ញុំញ៉ាំលីគ្នាលីគ្នាមិនដឹងទេបែបនេះគឺមានន័យថាមិនឆ្លាតសោះអញ្ចឹងណាខ្ញុំធ្វើជាមនុស្សចិត្តល្អនិយាយនាងស្ដាប់ចុះរបស់ដែលខ្ញុំនិយាយនោះគឺដូចជាពងមន់សយកចេញហើយយកដាក់ទៅក្នុងផ្ទះហើយមិនដាក់អំបិលហើយផ្លែឈើណាត្រូវតែដាក់ឲ្យខ្ញុំញ៉ាំរាល់ថ្ងៃហើយចាំខ្ញុំឲ្យផ្លែឈើទៅនាងបែងចែកផងណាលើកដំបូងគឺតែប៉ុណ្្នឹងទេអញ្ចឹងចុះបើសិនជាខ្ញុំមានរឿងអីមិនពេញចិត្តចាំខ្ញុំប្រាប់ទៀតណាធ្វើការទៅហើយតើគិតខុសដែរទេអ៊ំអែម